សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាមានរឿងភ្ញាក់ផ្អើលខ្លាំងអតីតកីឡាករលោកបឺតសម្រាប់ទម្លាយថាខ្លួនជាកូនអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រថ្មីថ្មីនេះមហាជនអ្នកលេងបណ្ដាញសង្គម Facebook កំពុងតែផ្ទុះនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីអតីតកីឡាករប្រដាល់លោកបឺតសម្រាប់បានបង្ហាញវត្តមាននៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរនិងបានទម្លាយថាខ្លួនគឺជាកូនប្រុសបង្កើតរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រតាមរយៈកិច្ចសម្ភាសនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលលោកអុកណារីមនិងអ្នកនាងឆោមឆពំជាអ្នកសម្របសម្រួលកម្មវិធីអតីតកីឡាករប្រដាល់បឺតសម្រាប់បានលើកឡើងថាលោកគឺជាកូនអត់ខាន់ស្លារបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រដែលម្ដាយរបស់លោកជាអ្នករបាំព្រះរាជទ្រព្យសម័យមុននិងជាគ្រូពេទ្យម្នាក់នៅខេត្តកំពង់ឆ្នាំងលោកបឺតសម្រាប់បានបន្តទៀតថាតាមរយៈការប្រាប់រឿងរ៉ាវពីម្ដាយចិញ្ចឹមរបស់លោកដែលត្រូវជាអ៊ំស្រីបង្កើតនោះបានរៀបរាប់ថាម្ដាយលោកនិងលោកតាស៊ីនស៊ីសមុទ្រមិនបានរៀបការនោះទេកាលនោះពេលលោកនៅក្នុងផ្ទៃ4ខែលោកស៊ីនស៊ីសមុទ្រក៏បានទៅរៀបការស្របច្បាប់នឹងអ្នកផ្សេងមិនត្រឹមតែប៉ុណ្ណោះពេលលោកកើតបាន6ខែម្ដាយរបស់លោកខឹងនឹងលោកតាស៊ីនស៊ីសមុទ្រក៏រត់ទៅប្រទេសឡាវបន្តពោលថាខ្លួនមិនចង់ទម្លាយការពិតទាំងទឹកភ្នែកក៏ព្រោះខ្លួនមិនមែនជាកូនមានខាន់ស្លានោះលោកបឺតសម្រាប់ក៏បានបន្ថែមទៀតថាលោកបានដឹងការពិតអំពីម្ដាយចិញ្ចឹមនៅពេលលោកអាយុ14ឆ្នាំហើយពេលនោះម្ដាយបង្កើតរបស់លោកក៏មានប្តីថ្មីនៅឯប្រទេសថៃទុកឲ្យលោករស់នៅជាមួយនឹងម្ដាយចិញ្ចឹមលោកបឺតសម្រាប់បានបញ្ជាក់ទៀតថាការពិតទៅបើតាមម្ដាយចិញ្ចឹមប្រាប់កាលពីលោកទើបនឹងកើតពោលគឺមុនពេលរបបប៉ុលពតលោកតាស៊ីនស៊ីសមុទ្រធ្លាប់បានមកយករូបលោកនឹងម្ដាយទៅរស់នៅជាមួយដែរប៉ុន្តែម្ដាយលោកមិនព្រមទៅសុខចិត្តចិញ្ចឹមកូនម្នាក់ឯងចាប់ពីពេលនោះមករបបប៉ុលពតមកដល់លោកតាស៊ីនស៊ីសមុទ្រក៏បានទទួលមរណភាពទៅរឿងរ៉ាវមួយនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលកម្មវិធីមួយនេះបានចាក់ផ្សាយដោយមានការចូលទៅខមមិនពីសំណាក់មហាជនថាសូមឲ្យរូបលោកបកស្រាយលំអិតផងអ្នកខ្លះទៀតក៏បានលើកឡើងថាត្រេមុខស្រដៀងគ្នាខ្លាំងនិងមួយចំណុចទៀតនោះលោកបឺតសម្រាប់គឺបកស្រាយបទចម្រៀងក្រោមចំណងជើងថាបុប្ផាកំពុងហៅបានយ៉ាងពីរោះដែលបានបញ្ជាក់ថាលោកក៏មានឈាមជ័រជាអ្នកសិល្បៈផងដែរបាទសម្រាប់ការលើកឡើងពីសម័យខ្លួនបែបនេះទៅហើយប្រហែលជាមិនមែនរឿងប្រឌិតដើម្បីយកប្រជាប្រិយភាពនោះទេហើយយើងនឹងចាំមើលថាតើរូបលោកនឹងផ្ដល់កិច្ចសម្ភាសទៅកាន់អ្នកកសែតមួយណាដើម្បីឲ្យព័ត៌មានមួយនេះកាន់តែពិសដាឡើងបាទសម្រាប់ link វីដេអូខ្ញុំបាទនឹងភ្ជាប់នៅត្រង់ description ហើយបងប្អូនអាចទស្សនាបានថាតើរូបលោកបានរៀបរាប់លម្អិតបែបណាខ្លះបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត
បាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាចេតាប្រលះខ្លាំងខ្លាំងទៅកាន់សុខុមរចនាដែលមនឹកនីអំពីម្ចាស់បាត់ដើមជាការពិតណាស់កាលពីពេលថ្មីថ្មីនេះនៅក្នុងបណ្ដាញសង្គមកំពុងតែផ្ទុះនឹងការភ្ញាក់ផ្អើលហួសចិត្តនិងវេកញែកយ៉ាងខ្លាំងពេញបណ្ដាញសង្គមជាមួយនឹងរឿងដែលបែកភាពមួយរូបដែលប្រឡងនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី3គឺសង្គមរចនាហើយជាក់ស្ដែងបែកភាពរូបនេះទទួលបានកៅអី4ពីគ្រូបង្វឹកបន្ទាប់ពីសុំឲ្យនាងច្រៀងបទចម្រៀងហៅអបៅណៅដែលជាបទសំនៀងដើមរបស់កម្ពុជាតារាចម្រៀងប្រុសផ្នែករ៉េបគឺលោកជីដេវីតគណៈពេលដែលច្រៀងចប់គ្រូបង្វឹកលោកណប់បាញ់រិទ្ធបាននិយាយថាបើមិនច្រៀងបទហ្នឹងកុំអីមិនដឹងម្ចាស់បទនៅទីនេះទេទន្ទឹមនឹងគ្នានេះបេក្ខភាព The Voice Cambodia រដូវកាលទី3សុខុមរចនាបែរជានិយាយបែបនេះទៅវិញថាអរគុណសម្រាប់ការគាំទ្រ 30MU គ្រាន់តែរូបនាងមិននិយាយបែបនេះរួចគ្រាន់តែរូបនាងនិយាយបែបនេះរួចអ្នកគាំទ្ររបស់ជីដេវីតជាច្រើនបានចេញមុខបញ្ចេញមតិយោបល់វែងញែកថាហេតុអីនិយាយបែបនេះប្រៀបដូចជាខ្លួនជាម្ចាស់បទអញ្ចឹងទាំងដែលយកបទរបស់ជីដេវីតមក cover ទើបបានល្បីសោះហើយមិនប្រាប់ថាល្បីដោយសារតែច្រៀងបទគេមិនអរគុណនិងមិនឲ្យតម្លៃទៅកាន់ម្ចាស់កម្មសិទ្ធិបែបនេះទៀតជាមួយគ្នានេះមិនទុកយូរចែតាបារាំងដែលត្រូវបានគេស្គាល់ថាជាដៃជើងក៏ដូចជាអ្នកដែលស្និទ្ធស្នាលជាមួយជីដេវីតនិងទេពប្រឹកបានចេញមក live វីដេអូប្រលះខ្លាំងខ្លាំងទៅកាន់សង្គមរចនាដែលយកបទចម្រៀងរបស់ជីដេវីតមកច្រៀងបានល្បីហើយបែរជានិយាយយកខ្លួនជាម្ចាស់បទទៅវិញទាំងដែលកាលពីប្រហែលខែកន្លងទៅនេះនៅក្នុងកម្មវិធី PMA 2023ដែលកំពូលតារាចម្រៀងរ៉េបប្រុសលោកជីដេវីតឡើងទទួលពានរង្វាន់លោកក៏បានអរគុណទៅដល់អ្នកដែលយកបទរបស់ខ្លួនមកច្រៀងឲ្យកាន់តែល្បីថែមទៀតព្រមទាំងថាប្រសិនបើជាប់ copyright លោកនឹងឲ្យគេដោះចេញឲ្យទៀតផងហើយសូមប្រិមិត្តទស្សនានៅវីដេអូរបស់ចេតានិយាយនៅក្នុង description ដែលខ្ញុំបាននឹងភ្ជាប់ជូនក្នុងន័យរបស់ចេតាបានបញ្ជាក់យ៉ាងច្បាស់ថាហេតុអ្វីបើដឹងខ្លួនខុសហើយមិនចេញមុខសុំទោសជាសាធារណៈឲ្យបានឆាប់មិនមែនទាល់តែមានគេជេរប្រតិចផ្ដាសាច្រើនហើយទើបចេញមុខសុំទោសដោយសារបែបនេះរូបលោកមិនអស់ចិត្តនោះទេការដែលចេតាមិនទុកមុខឲ្យក៏ដោយសារតែសង្គមរចនាហាក់បីដូចជាមិនផ្ដល់តម្លៃឲ្យម្ចាស់បាត់ដើមនោះទេហើយរូបលោកថាបើសិនជាមានមោទនភាពបែបនេះគួរតែផលិតបទចម្រៀង original ខ្លួនឯងតែម្ដងទៅកុំយកបទគេយកមក cover ទៀតបាទនេះគឺជារលកនៃការរិះគន់ជាលើកទី2នៅពេលដែលបទចម្រៀងហៅបើណៅជាកម្មសិទ្ធិដើមរបស់លោកជីដេវីតប៉ុន្តែត្រូវបាន cover ឡើងវិញប៉ុន្តែមានភាពល្បីល្បាញដោយសារកែសាច់ភ្លេងពីសុខុមរចនានោះទទួលបានរហូតទៅដល់ 30MU ខណៈពេល view នេះច្រើនជាងបទដើមហើយសុខុមរចនារងនៃការរិះគន់លើកទី1នៅពេលដែលជីដេវីតឡើងថ្លែងអំណរគុណក្នុងកម្មវិធីភ្លេងបាយស្មាតក្នុងការទទួលពានរង្វាន់ដោយជីដេវីតមិនបានដាក់ឈ្មោះឲ្យចំថាសុខុមរចនាជាអ្នកធ្វើឲ្យបទមួយនេះមានការចូលរួមស្ដាប់ច្រើន
នៅរលកទី2នេះសុខុមរចនាបានឡើងបង្ហាញសមត្ថភាពក្នុងកម្មវិធី The Voice Cambodia រដូវកាលទី3ដែលលើកនេះរូបនាងមិនបានអរគុណទៅកាន់ជីដេវីតនោះទេដែលធ្វើខ្លួនដូចជាម្ចាស់បាត់ដើមទៅវិញហើយមានការអន្តរាគមន៍ជាច្រើនទៀតពីសំណាក់អ្នកសិល្បៈដែលចិត្តដិតជាមួយជីដេវីតសូម្បីតែតារាចម្រៀងជើងចាស់មួយចំនួនក៏មិនពេញចិត្តចំពោះទង្វើមួយនេះដែរដែលថាសង្គមរចនាកំពុងតែបំពេញកម្មសិទ្ធិបញ្ញាយ៉ាងខ្លាំងក្លាបច្ចុប្បន្នក្រោយសង្ឃឹមថាលោកជីដេវីតនឹងមានការយកយល់ខ្ពស់ចំពោះសង្គមរចនាបន្ទាប់ពីរូបនាងចេញមុខសុំទោសជាសាធារណៈនិងអរគុណយ៉ាងខ្លាំងទៅដល់ជីដេវីតដែលបើកសិទ្ធឲ្យរូបខ្លួន cover ដោយមិនដាក់ copyright បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង